บอกสมตักพลิงเลยไม่บอกอาตักพลิงบอกสมสูบไม่อะไรใบตักพลิงเลยไม่บอกบ้าบอกอะไรใบตักพลิงเลยไม่บอกบ้าบ้าจะไอ้กรมใส่กี่บอกไอ้กรมไอ้กรมนะครับบอกบอกมวยไอ้กรมบอกมวยกี่บอกบ้าต้องบอกมวยแม่เลยតែឯកុំគេសម្រាប់បោះម៉ួយឯកុំគេសម្រាប់បោះម៉ួយគេបងមកតាមអាមេរិកាពីប្រជារដ្ឋថាឯកុំសម្រាប់ហៅម៉ួយទិញទឹកភ្លៀងតិចអីបងបាទមើលមិនលេងមិនដែរបងបងឯកុំគេសម្រាប់ហៅម៉ួយបងបងអាចដឹងផ្លាប់បានអាចជួយប្រាប់បងនេះបានបងដើម្បីឲ្យបងដឹងស្រួលផ្សាយអញ្ចឹងបងបាទនឹងដឹងដឹងលេងមិនអត់បងទឹកភ្លៀងអាឯកុំហ្នឹងថាមានខំមិនទេបងអូអញ្ចឹងបាទបងប្អូនទូរទស្សន៍សង្គមជនឥឡូវយើងឃើញកំពុងធ្វើការផ្សាយផ្ទាល់នៅក្រុងបាត់ដំបងខេត្តបាត់ដំបងតែម្ដងគឺហៅថាលបែងទឹកភ្លៀងដុសស្លែនៅក្រោមដើមអំពិលទឹកបងប្អូនទូរទស្សន៍សង្គមជននេះមកតាមអាមេរិកាពីប្រជាពលរដ្ឋយើងឃើញមកមានតែប្រមាណអ្នកទេប៉ុន្តែគាត់ថាគឺអត់មានច្រើនទេដោយសារតែលបែងនេះគឺភ្នាល់តាមតែគេហៅថាឯកុំបញ្ជូតតងតែប៉ុណ្ណោះហើយគូបញ្ជាក់ផងដែរគឺបញ្ជូតតងនេះគឺមានតែសមត្ថកិច្ចដែរសមត្ថកិច្ចតែប៉ុណ្ណោះដែលគាត់និយាយលេងនិយាយក្នុងការងារប៉ុន្តែហេតុអ្វីបានជាបណ្ដេតបណ្ដោយឲ្យក្រុមគេហៅថាអ្នកលេងលបែងទឹកភ្លៀងគឺប្រើអាយកុំប៉ាតណាប៉ាតណៃដើម្បីហៅម៉ួយដើម្បីហៅឈ្មោះទិញទឹកភ្លៀងនៅបងប្អូនអទូរទស្សនិកជនឥឡូវគេឃើញថាមានការលបែងទឹកភ្លៀងមែនណាស់ឥឡូវគេឃើញថាមានឥឡូវរត់បាត់ហើយបងប្អូនអទូរទស្សនិកជនណាទីតាំងដែលស្ថិតនៅគេហៅថាភូមិអីគេផ្សាយទីតាំងហៅភូមិគេស្រះពុយក្រុងបាត់ដំបងបាត់នឹងខេត្តបាត់ដំបងតែម្ដងណាបងប្អូនអទូរទស្សនិកជនឥឡូវគេឃើញថាជនមិនជនទេគេហៅថាបងប្អូនដែលអ្នកលេងលបាយទឹកភ្លៀងនោះកំពុងតែរត់អផាសកញ៉ាំទៅកន្លែងនោះបងប្អូនយើងឲ្យគាត់មានអាយកុំមានវិជូតតងទៀតហើយគាត់មិនមែនជាសមត្ថកិច្ចទេហើយចុះហេតុអ្វីបានជាដឹងស្រាប់គឺអាយកុំគឺប្រើប្រព័ន្ធអាយកុំលេងទឹកភ្លៀងអ្នកលេងលបាយទឹកភ្លៀងហើយចុះហេតុអ្វីបានជាសមត្ថកិច្ចកងបាត់ដំបងខេត្តបាត់ដំបងនេះអត់ហ៊ានមកក្រាមណាព្រោះអាយកុំមិនដឹងស្រាប់គឺមានដែរសមត្ថកិច្ចឬអ្នកភិក្ខីដាក់ពាក្យពន្ធទេអាចប្រើបានណាហើយហេតុអ្វីបានអ្នកលេងលបាយទឹកភ្លៀងនេះគឺតាមប្រព័ន្ធអាយកុំហើយចុះហេតុអីសមត្ថកិច្ចមិនដឹងប៉ុន្តែប្រជាពលរដ្ឋថាមានកណាលលេខ4ឬក៏លេខ14លេខម៉ាន់លេខ10ឬក៏លេខ14បងប្អូនអទូរទស្សនិកជនណាតាមអាយកុំហ្នឹងហើយចុះហេតុអ្វីបានជាលេងលបាយតាមប្រព័ន្ធអាយកុំនឹងស្រាប់ស្រួលនេះតើណាស់ស្រួលបង្ក្រាបមែនតើចុះហេតុអ្វីបានជាសមត្ថកិច្ចក្រុងបាត់ដំបងខេត្តបាត់ដំបងមិនហ៊ានបង្ក្រាបណាស់មិនបង្ក្រាបឬក៏អត់ហ៊ានបង្ក្រាបឬក៏បង្ក្រាបទៅប៉ះពាល់ឆ្នាំបាយដល់បោះសមត្ថកិច្ចក្រុងបាត់ដំបងបាត់នឹងខេត្តបាត់ដំបងណាហើយឬក៏ទុកបន្តឲ្យលបាយទៅលេងអាភ្នាល់ទឹកភ្លៀងនេះដូចជាបន្តគេហៅថាតពូនតកូនតចៅឬក៏គេតចំនួនតែម្ដងណាគឺក្រុងបាត់ដំបងតាមប្រជាពលរដ្ឋរាយការណ៍ថាលបាយទឹកភ្លៀងនេះគឺដុះស្លាយជាច្រើនរយឆ្នាំមកហើយបងប្អូនអទូរទស្សនិកជនតែកាលពីមុនគឺជុំគ្នាគឺលេងលបាយលក្ខណៈតាហាគេហៅថាប្រព័ន្ធគេហៅថាមកជុំគ្នាប៉ុន្តែឥឡូវនេះគឺដោះដូរពីមកជុំគ្នាគឺដោះដូរតែគេហៅថាប្រព័ន្ធអាយកុំហៅបញ្ជូតតងនេះប៉ុន្តែបញ្ជូតតងហៅឲ្យបានជាសមត្ថកិច្ចអត់ឃើញមកក្រាបហៅឲ្យបានជាគេហៅថាលបាយទឹកភ្លៀងនេះកាលពីប្រហែលថ្ងៃមុនខ្ញុំឡាយនៅក្នុងវលានយន្តហោះខេត្តពោធិ៍សាត់អីវលានយន្តហោះនៅខេត្តក្នុងភូមិបៃចានសង្កាត់ព្រៃវិស្ដេចក្រុងទីរួមខេត្តបាត់ដំបងគឺនៅក្នុងពលានយហោះខេត្តបាត់ដំបងផ្ទាល់តែម្ដងបាទបាទបាទប៉ុន្តែនេះគឺមិនដែរមែននេះគឺអាងគេហៅភាសា76ហ៎ភាសា76តែម្ដងហើយមេមានតែមួយឈ្មោះអីគេដើមស្នោតអីគេដើមស្នោតដឹងចុងស្នោតដឹងតាថ្នោតជ្រុំណាបើតាមប្រវិញ្ញាបរដ្ឋថាតាថ្នោតជ្រុំគឺមេដ៏ធំគេហៅថាមេគេហៅថាមេកន្ទ្រៀងមេដុសស្លែគេហៅមេដុសបកាយដុសនឹងដុសស្អីទេដុសកប៉ៃគូដុសស្នៃក៏អីដែរណាគឺគេហៅតាអីគេថ្នោតជ្រុំហ្នឹងឯងនឹងគឺថ្នោតតាថ្នោតជ្រុំបាទថ្នោតជ្រុំនៅតាមប្រជាពលរដ្ឋលើកឡើងទេខ្ញុំមិនស្គាល់ទេណាស់ស្មៃខ្ញុំស្គាល់តាថ្នោតជ្រុំខ្ញុំស្គាល់ទេនឹងតារំនឹកដូចមិនទេថ្នោតជ្រុំបន្តហេតុអ្វីបានជាលបែងទឹកភ្លៀងនៅលេខទីក្រុងបាត់ដំបងខេត្តបាត់ដំបងនេះគឺជាគេហៅថាជំរំបោះតង់គេហៅថាច្រំដើមអំពិលទឹកឥឡូវយើងឃើញតែក្រុតដឹងហើយយើងចង់ដឹងសួរថាលបែងនេះគឺភ្នាល់មួយលីត្រម៉ានមួយខាំប្រមាណហើយកន្លែងយើងឃើញទៅកំពុងអលឹបអលឹបកន្លែងនៅរ៉ាននោះណាបងអូនអាទូរទស្សន៍ស្រុកជាយើងឡើងទៀតនេះឡើងសិនដើម្បីណាគឺក្រោយផ្សារ76ណាយមេកន្ទ្រែងទៅធំដុសស្លែជាយូរខែឆ្នាំនោះហើយមានអាយកុំទៀតគឺលឹះយើងអ្នកសាព័ត៌មានលឹះសមត្ថកិច្ចទៀតនោះសមត្ថកិច្ចខ្លះក៏មានអាយកុំប្រើប្រឹងហើយចុះហើយដើម្បីបានជាខាងក្រុមអ្នកយន្តបាយលេងនេះតាមអាយកុំហើយគាត់មិនមកក្រាប
ណាគួរតែលឺដែរគួរលឺដែរហ្នឹងហើយតាមអាយកុំលឺហើយចុះហេតុដល់វាមកក្រាប់អេម៉ូតូវាមិនខុសទេមិនដែរអ្វីដែលសំខាន់ផុតយើងចង់ដឹងថាល្បាយពិបាកចាប់ហើយសមត្ថកិច្ចក៏ពិបាកដែរប៉ុន្តែអត់មានអីពិបាកទេដោយសារតែគាត់មានអ្នកលេងល្បាយទឹកភ្លៀងនេះគឺមានគេហៅថាបញ្ជូកតាក់តងគេហៅថាអាយកុំណានេះគឺជាមរឹងបោះតង់ហើយមិនមែនមើលស្រូវទេណាបើតាមពជាប្រវត្តិលើកឡើងថាមិនមែនមើលស្រូវទេស្រូវណាគាត់មានការងារអីទៅមើលស្រូវបើប្រើបញ្ជូកតាក់តងអានឹងតាក់តងទៅហៅរុយមែនឬក៏តាក់តងទៅហៅស្អីគេហៅចាប់មែនអត់ទេណាតាមពជាប្រវត្តិលើកឡើងនឹងថាអមេដតធំគឺលោកតាឆ្នោតជ្រុំតាឆ្នោតជ្រុំណាយើងមិនដឹងថាតាឆ្នោតជ្រុំនឹងឈ្មោះអីណាទីតាំងដែលស្រុកក្រៅភាសាពំពុយក្រុងបាត់ដំបងអញ្ចឹងភូមិអីគេខ្លះណាគឺមានអាយកុំខ្ញុំស្ងល់ទៅហើយដើម្បីបានជាសមត្ថកិច្ចមិនបង្ក្រាបដល់ប្រជាប្រដ្ឋថាសមត្ថកិច្ចបង្ក្រាបឬក៏មានអត់មានការបង្ក្រាបណាបើមានការបង្ក្រាបគឺអត់មានបាក់ទេដោយសារតាមការបញ្ជូកតាក់តងមើលទៅមកអញមកណាសូមបញ្ជាក់ទីតាំងម្ដងទៀតគឺក្រៅភាសាពំពុយដែលស្ថិតនៅក្នុងបាត់ដំបងបាត់ខេត្តបាត់ដំបងនេះមើលនេះខ្ញុំកាន់សិនឥឡូវទៅមើលទៀតបងប្អូនយើងទៅមើលសិនអើគឺសមត្ថកិច្ចគាត់អ្នកមកក្រាបយើងអ្នកផ្សព្វផ្សាយទេប៉ុន្តែប្រជាពលរដ្ឋគាត់រាយការណ៍មកក្រុមការងាររបស់ខ្ញុំបានណាយើងត្រូវផ្សព្វផ្សាយជូនបងប្អូនប្រជាពលរដ្ឋហើយកុំឲ្យថាយើងអាសុះដងអាសុះផ្លែណាឬប្រជារដ្ឋថាសមត្ថកិច្ចយើងមិនដឹងថាគាត់មានត្រូវដងត្រូវផ្លែជាមួយអ្នកសាអ្នកលេងលបាយទឹកភ្លៀងមិនដឹងទេបានគាត់អត់ដែរឃើញមកក្រាបប៉ុន្តែយើងទទួលបានព័ត៌មានយើងត្រូវតែផ្សព្វផ្សាយជូនប្រជាពលរដ្ឋឲ្យណាក្រុមអ្នកសាព័ត៌មានរបស់ខ្ញុំបានគឺទទួលព័ត៌មានបានយើងត្រូវផ្សព្វផ្សាយជូនប្រជាពលរដ្ឋបាទខ្ញុំមិនដឹងព័ត៌មានច្បាស់ហេតុអ្វីបាទខ្ញុំព្យាយាមពិបត្តិពីស្វាយរៀងឬក៏មកពីភ្នំពេញដើម្បីផ្សព្វផ្សាយបងប្អូនប្រជាពលរដ្ឋណាច្បាស់ទេបងយើងគឺច្បាស់ហត់ទីតាំងដែលស្ថិតនៅក្រៅភាសាពំពុយដែលស្ថិតនៅក្រុងអីគេក្រុមចំការសរងមួយសង្កាត់ចំការសំឡងក្រុងទីរួមខេត្តបាត់ដំបងហើយប្រិមត្តជនតែឆ្ងល់ថាអេចុះឡបាញ់ទឹកភ្លៀងនឹងឃើញលេងច្រើនឆ្នាំដោះស្លែណាក្នុងឲ្យលេងច្រើនប្រិមត្តជនហើយបងប្អូនថាឥឡូវមិនដែរឃើញគេផ្សាយសោះឥឡូវមកផ្សាយបងប្អូនជាថាតើអ្វីដែលជាលបាញ់ទឹកភ្លៀងឬក៏គេហៅថាលបាញ់ភ្នល់មេឃបាទភ្នៃមេឃព្រោះថាថ្ងៃនេះក្នុងទឹកដីខេត្តបាត់ដំបងគឺអាកាសធាតុត្រជាក់ស្រឹបហ្មងបាទហើយចឹងអ្នកលេងទឹកភ្លៀង ID កណ្ដាលលេខប្រមាណលេខប្រមាណនឹងហៅព្រមព្រៀងតាមនោះបេមនជនបាទឲ្យតកតងទៅនឹងការលេងទឹកភ្លៀងយើងអត់ដឹងច្បាស់ទេព្រោះយើងមិនមែនស្ទាន់ជាព័ត៌មានដោយសារប្រជាពលរដ្ឋបានផ្ដំអំណាចគាត់បាញ់មកក្រុមការងារក្តាមប្រហូននៅ KA Plus Newអត់តើតងលបែងទឹកភ្លៀងនោះគឺមានហើយជាខំវាមានដេញតម្លៃទៅតាមមេឃអីចឹងទៅវាមានឯណាត្រោតោត្រោអីណាប្រិមិតច្រើនណាបើអត់សូវជ្រាបទេបាទអត់សូវជ្រាបទេតើតងលបែងទឹកភ្លៀងឥឡូវយើងកំពុងតែទៅទីតាំងបន្តទីប្រិមិតថាតើអ្នកដែលផ្ដុំគ្នាកំពុងតែមានលបែងទឹកភ្លៀងនៅក្នុងនៅខាងកើតហ្នឹងគ្នាទៅកត់ទៅពុកតើមើលមេឃហ្នឹងគឺតាមប្រជារដ្ឋឋានកន្លែងហ្នឹងគឺជាកន្លែងគេហៅស៊ីសងលុយចឹងឯងណាកន្លែងកតោទឹកមិនទេខ្ញុំវាមិនដឹងទេមកយើងពិបាកមែនទេយើងពិបាកលេឥឡូវយើងមិនដឹងទេសង្កាត់ពឹកគឺសមត្ថកិច្ចក៏ដឹងហើយសមត្ថកិច្ចមិនដឹងទេគាត់ធ្វើការរកឆ្នាំហើយថាមិនដឹងកន្លែងលេងល្បែងទៅភ្លេងទៀតយើងមិនដឹងធ្វើម៉េចទេហ្នឹងហើយអញ្ចឹងយើងទទួលបានព័ត៌មានគឺទៅផ្សព្វផ្សាយព័ត៌មានយើងមានសិទ្ធិបង្ក្រាបឬក៏ចាប់ទេក៏យើងចង់សួរថាតើល្បែងនេះគឺគេលេងដោយម៉េចទី1ទី2តើការល្បែងនេះតើមានសមត្ថកិច្ចគាត់បង្ក្រាបដែរឬទេដែរបង្ក្រាបដែរឬសមត្ថកិច្ចបង្ក្រាបអត់អើកន្លែងគេលេងលេងទឹកភ្លៀងដែរក៏មិនដែរហ៎សួរសួរនំបន្តិចសួរដែរបងយើងសួរគាត់បាទលេងអត់អូខេនេះបងក្រាំអស់សាំងទេអស់សាំងលឿនលឿនអស់លឿនជុំជុំអស់សាំងជុំតែជុំជុំទៅបាទប្រិមិត្តជនបងប្អូនជំនឿតាមនានទេសនានៃការផ្សាយផ្ទាល់អំពីក្រមការងារខាងហ្នឹងឡើងមកទីតាំងមួយទីតែកន្លែងជ្រើសបងប្អូនអត្រុសទេសនាជនយើងចង់សួរគាត់ហើយរត់សរសៃបងយើងចង់ដឹងអាលេងមិនកំរត់អីបងណាបងប្អូនអត្រុសទេសនាជនរត់បាក់ជើងសព្រៀតបាត់អើយរត់តែអីគាត់សួរតែលបាយនេះលេងណាបងប្អូនយើងគឺប្រពះប្រភូនគ្នាដូចគេហៅថាមកបងថៃបានរត់ចឹងបងថៃបានទៅណាបងប្រញាប់តាបងខាងគេរត់តាបងគេរត់តាខាងគេបង
ឡានអូសាំងបាត់ហើយរត់ទៅណាបងរត់ទៅណាណាក៏រត់ចាយជើងគ្នាបងយើងហើយស៊ូមស្ដីរត់ចាក់ជាគ្នាបាត់ហើយបងប្អូនអទូរទស្សនិកជនកន្លែងជាឃើញថាលបែកទឹកភ្លៀងនេះកំពុងតែក្រុមស្ៀបអប្រាក់លេខ 1BC6919 មកបងប្អូនអទូរទស្សនិកជនណាពិបុកអ្នកសារព័ត៌មានទេបងប្អូនអទូរទស្សនិកជនណាជីគីអ្នកសារព័ត៌មានទេតេត្រវាក់ចិត្តហ្នឹងឯងយើងមិនស្អីគាត់ណាយើងស្អីអ្នកលេងលបែកទឹកភ្លៀងតានេះកំពុងតែអកយគាត់មើលមេឃមើលផ្កាយកយគុណទៅឆ្ងាយក៏លបែកភ្លៀងមកបងប្អូនអទូរទស្សនិកជនអ្នកកំពុងតែអង្គុយអកយគុណយ៉ាងអវែងឆ្ងាយអណ្ដោតអណ្ដែងកន្លែងភ្នល់ទឹកភ្លៀងមិនដឹងក៏មិនដែរបុរទូរទស្សន៍យុណាណាមើលចុះអាមួយលើយអកយគុណពីនេះមកដល់អាយវែងឆ្ងាយចុះឡើងចុះឡើងថ្ងៃនេះចេញបានប៉ុន្មានលីយើងមិនដឹងវាល្បែងលេងមិនខ្មិចវាខសៃទៅខុសណាកំពុងតែអង្គុយកន្លែងយើងឃើញថាត្រូវបានរត់ចាយជើងអសរព្រៀនហើយបុរទូរទស្សន៍សកជនណាទីតាំងដែលស្ថិតនៅក្លាយផ្សារក្របពុយពុយឯងស្អីគេស្អាពុយពុយអាផ្សារពំពុយបងប្អូនអទូរទស្សន៍គេណានៅកន្លែងនេះយើងមិនបានឡើងទៅនេះមានទេបាទឥឡូវហ្នឹងសិនទៅណាបងប្អូនអទូរទស្សន៍គេជន់ឥឡូវគេឃើញតែកំពុងតែអង្គុយកូនមេឃអពីនាយបងដល់អាយឆ្ងាយអើយសែនឆ្ងាយហេតុអ្វីក៏មិនភ្លៀងនឹកអូនខ្លាំងពេកបងអង្គុយតែផ្ទៀងកាលណាបើភ្លៀងប្រយ័ត្នយកលុយទៅផឹកវិជាកម្មជួយអើបាទណងប្រិមត្តជនបើចឹងប្រិមត្តអញ្ជើញឲ្យតាកតងទៅនឹងលបែងទឹកភ្លៀងដែលប្រិមត្តយើងបានឆាតមកក្រុមកងារក្តាងកហោនៅខេត្តផ្លាស់ញូឥឡូវក្រុមកងារយើងបានមកដល់ទីតាំងនេះផ្ទាល់តែម្ដងបើគណៈវេលាស្មាននេះគឺម៉ោង 4:10 នាទីល្ងាចប្រិមត្តជនត្រូវថ្ងៃសៅរ៍ទី24ខែកក្កដាគ្រិស្តសករាជឆ្នាំ2021ដែលក្រុមកងារយើងធ្វើការផ្សាយផ្ទាល់គឺក្រោយផ្សារភូពួយផ្ទាល់របស់ប្រិមត្តជនអេអតតងទៅនឹងលបែងទឹកភ្លៀងលបែងភ្នាល់មេឃក្រុមការងារយើងអត់ជ្រាបទេប្រិមិត្តប៉ណ្ណឹងគេមានជាខំគេមានជាគីឡូមានអីប៉ុន្តែតម្លៃនៃទឹកភ្លៀងវាឡើងចុះតាមអាកាសធាតុថាប្រែយើងក៏មិនដឹងទេដោយសារតែយើងវាមិនចេះហើយតាមមិនចេះគឺឃើញតែគាត់អង្គុំពងតែអង្គុយអណ្ដងដោយស្នេហាដំបងអញ្ចឹងណាស្នេហាដំបងអង្គុយមើលមេឃមើលផ្កាយប៉ុន្តែអ្វីដែលសំខាន់បំផុតគឺមិនស្នេហាគាត់ស្នេហានឹងមេឃទេបងប្អូនអាទ្រុទេសនិកជនណាគាត់កំពុងតែអង្គុយមើលជើងមេឃយ៉ាងវែងអនឡាញណាមិនគួរណាអ្នកសារព័ត៌មានមកឡាយធ្វើឲ្យគាត់ផ្អើលរត់ជន់ជើងគ្នាតែម្ដងណាបងប្អូនអាទ្រុទេសនិកជនទីតាំងដែលស្ថិតនៅភូមិមកគេហៅថាភូមិអីគេភូមិចការសំរងមួយភូមិចការមើលរបស់ខ្ញុំដាក់ចុះមើលរបស់ខ្ញុំភូមិចំការសំរងមួយសំកាត់ចំការសំរងក្រុងនឹងទីរួមខេត្តបាត់ដំបងបងប្អូនអាទូរទស្សនិកជនណានេះឥឡូវយើងទៅពេលដែល